ទាកាលេអាយដកានោះតាជូជូក៏ក្រឡេកឃើញនាងអមិតាបណាសដូចទីឯកហែកអំពីកៃក៏លោតតតតបខ្លួនមិនតន់លន់ក៏លិចថមមកទីទីតមកទូទូតតាអាភេឯងធ្វើបាបអញយ៉ាងនេះកាអញនៅតំណេម្ដេចក៏អើមិនចេញដល់ទៅមនុស្សគេមកពីពេញទៅឯងបញ្ចើអើមែនហើយមកពីឯងស៊ីត្រីឆ្អើនិងម្ជូរក្រូចបានជាសរសៃវាខូចហើយក៏តបមិនតន់ពួកអ្នកស្រុកដឹងហើយគេក៏នាំគ្នាសើចលន់លន់ឯតាជូជក់ដាក់មុខស្រងោតថាបានជារបូតឲ្យខ្ញុំធ្វើម្ដេចហើយបើបានជាលិចឲ្យវាលិចតិចតិចទៅចុះហើយតាជូជក់ក៏ចុះទៅដីនាងព្រាមណីក៏ពោលួងលោមនាងអមិតាបណាថាអមតាបណារើយកូនសំឡាញ់កូនសំឡាញ់មៀងម្ដាយអើយតបាត់ម្ដាយចំពាក់មៀងគេ100ដំឡឹងណាកូនស្រីទៅបនាងអមិតាបណាឆ្លើយតបទៅម្ដាយថាម៉ែអើយម៉ែជូជក់លងកោងដូចលងដំរីរីឯគូតអូដីដូចកញ្ចាំជែកចាំខ្ញុំមិនយកទេខ្ញុំមិនយកទេណាម៉ែអើយទៅម្ដាយអង្វរក៏កូនថាកូនអើយកូនជួយដោះទុកម្ដាយផងព្រោះម្ដាយចំពាក់មាសគេ100ដំឡឹងណាកូនស្រីទៅអមិតាបណានាងឆ្លើយនឹងម្ដាយវិញថាម៉ែអើយម៉ែបើម៉ែដាក់ទុកឲ្យកូនយកឆ្កែយកឆ្មាក៏កូនឥតថាសម្រេចអីនឹងម៉ែដាក់ទុកបើគាត់ចាស់កំព្រិចកំប្រុកកូនទុកដូចជាឪពុកកូ